ឯណាផ្ទះអណ្ដើកដំណើរថ្ងៃមួយមានអណ្ដើកមួយកំពុងវាកាត់វាស្មៅវាកំពុងស្វែងរកអ្វីមួយវាខំរំពៃមើលទៅឆ្ងាយផងនៅក្នុងស្មៅផងខ្ញុំឃើញដូច្នេះក៏សួរថាតើឯងកំពុងរកអ្វីហ្នឹងខ្ញុំកំពុងរកផ្ទះរបស់ខ្ញុំតើឯងមានឃើញនៅកន្លែងណាទេទេខ្ញុំមិនបានឃើញទេប៉ុន្តែខ្ញុំនឹងជួយរកខ្ញុំក៏ឡើងទំលើស្នុកអណ្ដើកអណ្ដើកក៏បន្តវាទៅមុខទៀតពួកគេខំសម្លឹងមើលហើយមើលទៀតប៉ុន្តែពួកគេនៅតែមិនឃើញផ្ទះសោះចាប់ឃើញក៏សួរតើឯងកំពុងរកអ្វីមែនទេយើងកំពុងរកផ្ទះរបស់អណ្ដើកតើឯងមានឃើញនៅកន្លែងណាទេទេខ្ញុំមិនបានឃើញទេប៉ុន្តែខ្ញុំនឹងជួយរកចាប់ក៏ទះស្លាប់ហើយចេញទៅអណ្ដើកក៏ស្រែកហៅឯងហើរលឿនពេកហើយមិនអីទេអញ្ចឹងខ្ញុំនឹងឡើងជិះលើស្នូករបស់ឯងដែរអណ្ដើកក៏វាទៅមុខទៀតដោយមានខ្យងនឹងចាប់ទំលើស្នូកវាពួកគេខំសម្លឹងមើលហើយមើលទៀតប៉ុន្តែពួកគេនៅតែមិនឃើញផ្ទះសោះអណ្ដើកមាសឃើញក៏សួរថាតើឯងកំពុងរកអ្វីមែនទេយើងកំពុងរកផ្ទះរបស់អណ្ដើកតើឯងមានឃើញនៅកន្លែងណាទេទេខ្ញុំមិនបានឃើញទេប៉ុន្តែខ្ញុំនឹងជួយរកអណ្ដើកមាសក៏លោតឡើងលើស្នូករបស់អណ្ដើកអណ្ដើកក៏ដើរបន្តទៀតដោយមានខ្យងចាប់និងអណ្ដើកមាសនៅលើស្នូករបស់វាពួកគេរកហើយរកទៀតប៉ុន្តែពួកគេនៅតែមិនឃើញផ្ទះសោះខ្យល់ក៏ចាប់ផ្ដើមបក់កណ្ដូលឃើញក៏សួរតើឯងកំពុងរកអ្វីមែនទេអូបងកណ្ដូលខ្ញុំកំពុងរកផ្ទះរបស់ខ្ញុំតើបងមានឃើញនៅកន្លែងណាទេទេខ្ញុំមិនបានឃើញទេប៉ុន្តែខ្ញុំនឹងជួយរកកណ្ដូលលោតឡើងលើស្នូកអណ្ដើកអណ្ដើកវាទៅមុខទៀតដោយមានខ្យងចាប់អណ្ដើកមាសនិងកណ្ដូលទំលើស្នូកវាពួកគេខំប្រឹងរកមើលហើយមើលទៀតប៉ុន្តែពួកគេនៅតែមិនឃើញផ្ទះសោះខ្យល់បក់ស្លឹកឈើផុតពីដីហើយវិលជុំវិញអណ្ដើកខ្យល់បក់កាន់តែខ្លាំងទៅមេឃប្រែងងឹតអណ្ដើកនិយាយទាំងអស់សង្ឃឹមថាតើផ្ទះខ្ញុំនៅឯណាផ្គរលាន់ខ្លាំងផ្លេកបន្ទោចាំងផ្លេកពីចម្ងាយតក់តក់តក់ភ្លៀងធ្លាក់មកហើយខ្យងចាប់អណ្ដើកមាសនិងកណ្ដូលក៏ស្រែកបន្ទោថាតើផ្ទះរបស់អណ្ដើកនៅឯណាខ្យល់កាន់តែបក់ខ្លាំងខ្យងចាប់អណ្ដើកមាសនិងកណ្ដូលត្រូវខ្យល់ប៉ាងធ្លាក់ពីលើស្នូកអណ្ដើកអណ្ដើកស្រែកដោយភ័យខ្លាចបន្ទាប់មកវាក៏លបខ្លួនចូលទៅក្នុងស្នូករបស់ខ្លួននៅខាងក្នុងស្នូកអណ្ដើកកក់ក្ដៅស្រួលខ្លួនមែនទែនអូនេះគឺជាផ្ទះរបស់ខ្ញុំហើយអូនេះហើយជាផ្ទះរបស់អណ្ដើក